បងប្អូនដែលកំពុងតែទទួលរងនៅការរិះគន់ពីអ្នកធ្វើដំណើរឆ្លងកាត់នៅតំបន់ជីផាត បាទ ស្ទឹងព្រែកជីផាត នៅខាងខេត្តកោះកុង សាឡាងមួយនេះត្រូវបានអ្នកធ្វើដំណើរឆ្លងកាត់ទៅខាងជីផាតហ្នឹងបានរិះគន់ថាតម្លៃខ្ពស់ បាទ តម្លៃខ្ពស់ ចម្ងាយគាត់ប៉ាន់ប្រមាណមើលដែលព្រែកដែលត្រូវឆ្លងកាត់ សាឡាងដែលឆ្លងកាត់នេះគឺមិនលើសពី100ម៉ែត្រជាងបន្តិចតួចទេ។ ចា៎ បាទ បានន័យថាសាឡាងបើសិនជាបើបត់គាត់បត់ក្បាលដល់ បាទ ថយបន្តិចមកដល់ចូលហើយថយទៅវិញ ព្រោះធម្មតាបើនិយាយពីសាឡាងគេមិនបាច់ចាំបត់ទេ មិនចឹង? ចា គេបត់ទៅអាមុខក៏បាន មកអាក្រោយក៏បាន អញ្ចឹងបានន័យថាសាឡាងមុខទាំងពីរ។ ចា បាទ មុខទាំងពីរ ក៏ប៉ុន្តែបើសិនជានិយាយដអានឹងតើតែបត់ក្បាល បាទ អញ្ចឹងបើនិយាយពីរឿងដវិញ អឺគឺកន្លែងទៅហ្នឹងគ្រាន់តែបត់ក្បាលដល់តែម្ដង ប៉ុន្តែតម្លៃឡានមួយយករហូតដល់25,000 បាទ 25,000រៀលដែលឆ្លងបន្តិចបន្តិចប៉ុណ្ណឹង បាទ ប៉ុន្តែថាការរិះគន់វាមិនហើយ ការឆ្លើយតបរបស់អាជ្ញាធរមូលដ្ឋានហ្នឹងខាងឃុំគាត់ឆ្លើយមិន ប្រគល់ទៅខាងសេនាងសិនបានជា។ ចា តកតងទៅនឹងស្ថានភាពរឿងរ៉ាវសាឡាងដឹកភ្ញៀវ ចា ឆ្លងទៅជីផាត ដែលរឿងរ៉ាវនេះ អឺអានេះជាលើកទី2ហើយ តកតងទៅនឹងជីផាតហ្នឹង ពីព្រោះកាលពីលើកទី1នោះមិនមែនជារឿងប៉ះពាល់ជាមួយសាឡាងរឿងថ្លៃហ្នឹងទេ ប៉ុន្តែរឿងថាប្រជាពលរដ្ឋគាត់ចង់ទៅលេងជីផាត គាត់សុំស្ពានហើយអត់មានស្ពាន គាត់ថាឆ្លងសាឡាងវាយូរអីចឹងទៅ។ អញ្ចឹងដល់ពេលលើកនេះគឺជាលើកទី2 តកតងជាមួយនឹងរឿងសាឡាងជីផាតហ្នឹង ដែលប្រជាពលរដ្ឋគាត់លើកឡើងថា ប្រជាពលរដ្ឋជាភ្ញៀវទេសចរទេ គាត់ថាសាឡាងឆ្លងទៅជីផាតហ្នឹងតម្លៃហ្នឹងគឺថ្លៃពេក។ ចា អញ្ចឹងប្រជាពលរដ្ឋដែលគាត់ដើរលេងនៅរមណីយដ្ឋានជីផាតកាលពីសៅរ៍អាទិត្យកន្លងទៅហ្នឹង គាត់សម្ដែងការភ្ញាក់ផ្អើល។ ចា នៅពេលដែលគាត់ទៅលេងតំបន់ជីផាតហ្នឹង គាត់ក៏លើកឡើងនៅការរិះគន់ គាត់ថាសាឡាងនៅជីផាតថ្លៃពេក មួយជើងបើឡានតូចតម្លៃ20,000ទៅ25,000រៀល ហើយបញ្ហាហ្នឹងគឺភ្ញៀវគាត់សំណូមពរ សំណូមពរទៅម្ចាស់សាឡាង ហើយម្ចាស់សម្លាម្ចាស់សាឡាងហ្នឹងគេដឹងថាជាមេឃុំទៅទៀត។ ចា អញ្ចឹងគេសុំឲ្យគាត់ហ្នឹងចុះថ្លៃបន្តិចបានអត់? មេឃុំជីផាតហ្នឹង។ ចា មេឃុំជីផាតហ្នឹង ថាមេឃុំជីផាតហ្នឹងគាត់ជាម្ចាស់ ជាម្ចាស់សាឡាង សាឡាងដែលឆ្លងហ្នឹង។ ចា អញ្ចឹងភ្ញៀវទេសចរគាត់សុំសួរហើយជាសំណុំពរ គាត់ថាសុំចុះថ្លៃបន្តិចបានអត់? ចា អញ្ចឹងលោកមេឃុំជីផាតគាត់ឈ្មោះមឹងសុភា គាត់ប្រាប់ក្រុមការងារយើង ដោយសារក្រុមការងារយើងតាក់ទងទៅសួរគាត់ ចឹងគាត់ក៏ប្រាប់ថាពីដំបូងឡើយអត់ទាន់មានផ្លូវស្អាតទេ ហើយក៏អត់សូវមានភ្ញៀវទៅលេងនៅតំបន់នឹងដែរ បើនិយាយពីឡានវិញមួយថ្ងៃចម្លងបានតែ10ទៅ15គ្រឿងតែប៉ុណ្ណឹងទេ ហើយចំពោះឡាន ចា ដែលពួកគាត់ឆ្លងកាត់តាមសាឡាងស្ទឹងជីផាតនេះ គឺនៅពេលណាដែលមេឃភ្លៀងទឹកឡើងតែប៉ុណ្ណោះទេ។ ចា អញ្ចឹងទើបគាត់សម្រេចចិត្តឆ្លងតាមសាឡាងហ្នឹង តែភាគច្រើនឡានគាត់កន្លងមកគាត់ជិះផ្លូវវាង ព្រោះមានផ្លូវវាងតាមគោកទៀត អញ្ចឹងតែពេលមេឃភ្លៀងពេលអីទឹកឡើង ទើបគាត់ឆ្លងសាឡាងហ្នឹងម្ដងម្កាល។ ចា អញ្ចឹងអឺគាត់ថាអាហ្នឹងគឺជាហេតុផល ចា បើនិយាយជាសាធារណៈ ប៉ុន្តែក្នុងរយៈពេល4សប្តាហ៍ចុងក្រោយនេះ គាត់ថាភ្ញៀវមកលេងជីផាតច្រើន ចា ច្រើនគួរសម ហើយឥឡូវនេះផ្លូវកៅស៊ូក៏ធ្វើចិត្តហើយ100%ទៅហើយដែរ។ អញ្ចឹងគាត់លោកមេឃុំហ្នឹងក៏បញ្ជាក់ទៀតថា សាឡាងឡើងថ្លៃហ្នឹងដោយសារតែប្រេងម៉ាស៊ូត ចា បច្ចុប្បន្នប្រេងម៉ាស៊ូតហ្នឹងវាក៏ឡើងថ្លៃដែរ ហើយតំបន់ជីផាតហ្នឹងវាជាតំបន់ទឹកប្រៃ អញ្ចឹងវាធ្វើឲ្យសាឡាងគាត់ឆាប់ខូច ចឹងគាត់ធ្វើម្ដងម្ដងវាអស់ថវិកាច្រើន ហើយចំពោះភ្ញៀវដែលមកលេងកំសាន្តនៅតំបន់នេះ ចា គាត់ថាមិនមែនមករាល់ថ្ងៃទេ ភាគច្រើនគឺមកសៅរ៍អាទិត្យ ចឹងលោកក៏បញ្ជាក់ថាខំឆាប់ឆាប់ខាងមុខនេះរាជរដ្ឋាភិបាលក៏នឹងធ្វើស្ពានឆ្លងកាត់ស្ទឹងមួយនេះផងដែរ។ ចឹងសរុបជារួមលោកមេឃុំគាត់គិតតម្លៃនេះអាចគិតទាំងថ្លៃមួយសុទ្ធហើយទូទាត់នឹងថ្លៃសាឡាង ថ្លៃពេលខូចដោយសារទឹកប្រៃ។ ចា ហ្នឹងហើយ ឥឡូវនេះម្ចាស់សាឡាងគាត់ឆ្លើយអញ្ចឹង បងប្អូនដែលសំណូមពរតាមរយៈអង្គមាសខ្ញុំ សូមឲ្យម្ចាស់សាឡាងចុះថ្លៃ ព្រោះឡានមួយ25,000 ចា 20,000ទៅ25,000 25,000 អញ្ចឹងលោកមេឃុំដែលគាត់ជាម្ចាស់សាឡាងហ្នឹង ហើយគាត់ជាអាជ្ញាធរដែនដីហ្នឹង គាត់ឆ្លើយថាអញ្ចឹង។ ឥឡូវនៅលោកមេឃុំឆ្លើយចឹងអានឹងជាណែការយល់ឃើញក៏ដូចជាការទូទាត់លើតម្លៃដែលការចំណាយប៉ុន្តែអ្នកដែលធ្វើដំណើរដែលទៅឆ្លងកាត់ទីហ្នឹងបើគិតតម្លៃមួយសុទ្ធដែលឥឡូវនេះតម្លៃមួយសុទ្ធឥឡូវ5000តម្លៃប៉ុណ្ណឹងណាតម្លៃប៉ុណ្ណឹងចោះ5000ចោះប៉ុន្តែអាចថាទៅដល់ហ្នឹងថ្លៃលើសហ្នឹងតិចតួចឬយ៉ាងម៉េចទេប៉ុន្តែបើឆ្លងចម្ងាយគ្រាន់តែវិលក្បាលដល់ត្រឹមតែ100ម៉ែត្រជាងប៉ុណ្ណឹងអាហ្នឹងថ្លៃពេកទេអីលោកមេឃុំពិចារណាឡើងវិញមើលមិនមែនថានេះព្រោះអានេះជារបររកស៊ីវាបើមិនចំណេញគេរកធ្វើអីបើរកគ្រាន់តែខាតដដែលរកធ្វើអីបាទអាហ្នឹងវាត្រូវតែចំណេញឯងលោកមេឃុំណាមិនមែនទៅដាក់បន្ទុកថាឲ្យលោកមេឃុំរកត្រូវតែខាតអត់ចំណូលសល់ផងរកធ្វើអីមិនចឹងតែលោកមេឃុំជួយពិចារណាទាំងអស់គ្នាមើលតើគេសនំពោហ្នឹងវាស័កសមថាយើងបន្ថយបានអត់អាហ្នឹងជាខ្ញុំអ្នកព័ត៌មានខ្ញុំមិនអាចមើលឃើញអំពីចំណូលរបស់លោកមេឃុំបានទេព្រោះដោយសារអីយើងទី1ក៏យើងយល់ដែរថាភ្ញៀវវាមិនអាចទៅពេញពេញរាល់ថ្ងៃទេមិនអញ្ចឹងណាបាទវាមានពេលខ្លះច្រើនពេលវាមានខ្លះតិចឡានតិចឡានច្រើនបាទក៏ប៉ុន្តែសម្រាប់អ្នកដែលគេទៅលេងនៅទីនោះឥឡូវនេះគឺភ្ញៀវច្រើនដែលគេទៅលេងព្រោះតំបន់នោះជាតំបន់ទេសចរអេកូទេសចរសម្រាប់ទស្សនានៅរុក្ខជាតិព្រៃភ្នំថ្មអីចឹងទៅគឺប្លែកចាហើយខ្ញុំសាកសួរដែលអ្នកដែលទៅលេងនោះគាត់ថាពួកខ្ញុំអត់ដែលទៅទេបងប្អូនអត់ដែលទៅលេងឡៃជីផាតហ្នឹងឯងព្រោះនៅហ្នឹងគឺមាននៅក្នុងស្រុកថ្មបាំងបាទស្រុកថ្មបាំងខេត្តកោះកុងបាទបើយើងធ្វើដំណើរពីផ្លូវជាតិលេខ4ឬក៏តាមផ្លូវលបឿនលឿនទៅចូលទៅតាមផ្លូវអាហ្នឹងផ្លូវលេខប៉ុន្មាន20ប៉ុន្មានផ្លូវទៅសេអំបិលផ្លូវទៅកោះកុងអាហ្នឹងលេខ21អាមិន21លេខប្រហែលប្រិមិត្តខ្ញុំភ្លេចគិតពីចម្ងាយពីផ្លូវជាតិលេខ4ទៅពីសេអំបិលទៅដល់ដែលផ្លូវបត់ទៅខាងជីផាតហ្នឹងគឺគីឡូលេខ45ចាបាទគីឡូលេខ45អាហ្នឹងគេហៅព្រែកជីផាតដែលលេខព្រែកឆ្លងហ្នឹងព្រែកជីផាតហើយតំបន់នេះឥឡូវក្លាយជាតំបន់ទេសចរដោយសារគេផ្លូវគេចាក់កស៊ូនឹងរួចរាល់ហើយបើផ្លូវកស៊ូខ្ញុំសួរអ្នកទៅនឹងគេចាក់ដល់កន្លែងសាឡាងតែម្ដងបាទពីផ្លូវជាតិលេខប្រហែលហ្នឹងចាមិញហ្នឹងគាត់ថាផ្លូវហ្នឹងគឺចិត្តឲ្យ100%ដែរហើយលោកមេឃុំហ្នឹងនិយាយអញ្ចឹងដែរចាប៉ុន្តែអត់ទេណែបើក្រុមអ្នកដែលមកហ្នឹងគាត់ថាផ្លូវហ្នឹងគេចាក់ទៅដល់នោះហើយថាចាត់ទុកថា100%ហើយចាចាទៅដល់កន្លែងសាឡាងហ្នឹងតែម្ដងអាហ្នឹងចេញពីអាផ្លូវលេខម៉ាននេះផ្លូវក្នុងនេះអត់មានដាក់លេខទេប្រិយមិត្តដែលគាត់បានដឹងជួយខមមិនប្រាប់លេខកុំនិយាយពីរឿងអាផ្លូវទៅជីផាតអាផ្លូវទៅជីផាតអាហ្នឹងវាត្រូវបំបែកចេញពីអាផ្លូវយើងលេខ40លេខដល់ប្រហែលការីជួយប្រាប់តិចមើលផ្លូវទៅកោះកុងផ្លូវលេខម៉ានហ្នឹងនឹងផ្លូវលេខម៉ានចាចាផ្លេចទៅផ្សាយមុនកូរ៉េធ្វើហ្នឹងក៏មុនកូរ៉េដែរអ្នកធ្វើផ្លូវជាតិហ្នឹងផ្លូវជាតិហ្នឹងផ្លូវលេខ20លេខ50ខ្ញុំភ្លេចលេខនឹកលោកសុភ័ក្រគាត់ចាំគាត់ផ្លូវលេខព្រោះពីអាផ្លូវធំហ្នឹងទៅបត់ចូលជីផាតហ្នឹងគឺគីឡូលេខ45ត្រូវបត់ចូលទៅពេកជីផាតហ្នឹងផ្លូវជាតិលេខ48រួចបាត់ចូលទៅតាមច្រកចូលស្រុកថ្មបាំងត្រង់ចំណុចភូមិម្ដងទឹកដើម្បីបន្តទៅកាន់ភូមិជីផាតហ្នឹងខ្ញុំចង់សួរអាផ្លូវធំនេះគឺផ្លូវ48 ចាពីផ្លូវជាតិលេខ4ទៅបំបែកទៅ47ហ្នឹងផ្លូវជាតិលេខ48ទៅកោះកុងចាអញ្ចឹងបើសិនជាចង់ទៅជីផាតហ្នឹងគឺត្រូវបត់កន្លែងគីឡូលេខ45យ៉ាងទៅលេងណាគីឡូលេខ45អូអញ្ចឹងនេះផ្លូវទៅកាន់សហគមន៍អេកូទេសចរជីផាតស្រុកថ្មបាំងខេត្តកោះកុងចាក់កៅស៊ូស្ទើរតែរួចរាល់ទាំងស្រុងហើយហើយការធ្វើដំណើរងាយស្រួលមិនពិបាកដូចមុនទេសហគមន៍នេះមានចម្ងាយប្រហែល126គីឡូម៉ែត្រពីក្រុងខេមរភូមិន្ទទីរួមខេត្តកោះកុងអ្នកអាចធ្វើដំណើរទៅបានស្ថានភាពបច្ចុប្បន្ននេះ ផ្លូវដីក្រហមពីមុនកែទៅជាផ្លូវកៅស៊ូនិងបេតុងអានេះខ្ញុំសួរ AI ប្រិមិត្តចាចាទៅបេតុងយ៉ាងស្អាតសម្រួលដល់ការបើកបរគ្រប់មធ្យោបាយសម្រាប់ខ្សែធ្វើដំណើរគឺធ្វើដំណើរតាមផ្លូវជាតិលេខ48រួចបាត់ចូលតាមច្រកចូលស្រុកថ្មបាំងនៅត្រង់ចំណុចភូមិម្ដងទឹកបន្តទៅកាន់ឃុំជីផាតនៅពេលទៅដល់សហគមន៍អេកូទេសចរជីផាតអ្នកអាចចូលរួមសកម្មភាពធម្មជាតិជាច្រើនដូចជាដើរព្រៃជិះកង់ទស្សនាធម្មជាតិនិងសត្វព្រៃងូតទឹកធ្លាក់មានទឹកធ្លាក់ទឹកជ្រោះស្អាតស្អាតជាច្រើនកន្លែងជិះទូកកាយ៉ាក់កម្សាន្តតាមដងព្រែកស្ទូចត្រីឬចាក់បង្កងសកម្មភាពប្លែកៗនៅពេលយប់ទស្សនាវប្បធម៌មើលពាងបុរាណនិងមឈូសបុរាណអបាទហ្នឹងហើយត្រូវហើយគឺតំបន់អេកូទេសចរបងប្អូនចង់ទៅលេងហ្នឹងគេថាសប្បាយចាំខ្ញុំពេលវេលាទៅលេងតំបន់ហ្នឹងម្ដងបងប្អូនព្រោះអត់ដែលចូលទៅដល់ទៅហ្នឹងតែទៅខាងថ្មបាំងខ្ញុំធ្លាប់ទៅស្រុកថ្មបាំងប៉ុន្តែទៅច្រកផ្សេងទៅខាងតំបន់នេះជាអរ៉ែងចាបាទខ្ញុំទៅផ្លូវទៅខាងអរ៉ែងវិញចាបាទអញ្ចឹងនេះដោយសារភ្ជាប់ជាមួយនឹងបងប្អូនដែលទៅលេងនងច្រើនគាត់លើកឡើងអញ្ចឹងលោកមេឃុំជាម្ចាស់ដលោកអាចបន្ថយតម្លៃយ៉ាងម៉េចអាអានឹងលោកអាចពិចារណាទៅប៉ុន្តែគាត់ចង់បញ្ជាក់ថាក្រោយខ្ញុំសួរអ្នកទៅលេងតំបន់ហ្នឹងថាបើសិនជានៅក្នុងរដូវប្រាំងដនេះនៅឆ្លងដដែលប៉ុន្តែបើអ្នកចង់ធ្វើតាមដំណើរផ្លូវគោកក៏ឆ្លងទៅបានដែរប៉ុន្តែវាវៀងឆ្ងាយហើយវាទៅការឆ្លងកាត់អូប៉ុន្តែបើសិនជានៅក្នុងរដូវវស្សាអត់អាចឆ្លងកាត់បានទេដោយសារតែទឹកវាហូរកាត់អស់ហើយបាទអញ្ចឹងមានតែដនេះមួយគត់ដែលទៅឆ្លងអញ្ចឹងហើយធ្វើឲ្យអ្នកដែលគ្មានជម្រើសទៅលេងនៅខាងនោះគឺត្រូវតែឆ្លងកាត់ដហើយគ្រាន់តែឆ្លងដនឹងបន្តិចទៅគឺមានផ្សារជីផាតនៅខាងនោះហើយចូលឆ្លងពីដនឹងទៅគឺផ្លូវបេតុងនេះស្អាតហើយតំបន់ខ្លះគឺជាតំបន់ផ្លូវលំបែបគ្រោះក្រហមទេដែលដើម្បីទស្សនាព្រៃព្រឹក្សាអីតំបន់ដូចសេនាងបានលើកឡើងវិញសួរ AI ហ្នឹងបាទគឺមានច្រើនស្ថានដែលត្រូវបានឲ្យយើងទស្សនាបានបាទអញ្ចឹងមានផ្លូវបេតុងមានផ្លូវក្រហមបាទច្រើនហើយទន្ទឹមនឹងការសំណូមពរឲ្យខាងម្ចាស់ដល់បធូតម្លៃនេះក៏មានការសំណូមពរឲ្យរាជរដ្ឋាភិបាលតាមរយៈក្រសួងសាធារណការលោកអាចពិនិត្យជាក់ស្ដែងមើលថាតើសិក្សាមើលថាតើស្ពានទៅឆ្លងកន្លែងទៅហ្នឹងអាចចំណាយខ្ពស់ក្នុងកម្រិតណាអាចធ្វើបានអត់ចា៎ ថាធ្វើមិនបានទេធ្វើឆ្លងទលេបានពីព្រោះបច្ចុប្បន្ននេះប្រជាពលរដ្ឋអ្នកទេសចរគាត់សំណូមពរច្រើនណាគាត់ទៅខាងនោះច្រើនមែនទែនពីមុនអត់សូវមានទេឥឡូវមានចាប្រិយមិត្តឯកំពុងតែទស្សនាក៏គាត់និយាយដែរនេះគាត់សំណូមពរដូចគ្នាហើយគាត់ថាប្រិយមិត្តតាំងមួយហៀងគាត់ថាខ្ញុំធ្លាប់ទៅហើយនៅជីផាតស្អាតស្អាតខ្លាំងណាស់ចាអរគុណប្រិយមិត្តកនរតនៈគាត់ថាទៅដល់ចិត្តស្ពានដងទឹកបត់ស្ដាំចូលទៅជីផាតចាអរគុណប្រិមិត្តប្រុសសម្បូរគាត់ថាប្រេងសាំងចុះហើយចាអរគុណលោកពូយ៉ងសិរិទ្ធគាត់ថាការអត់ទាន់មានផ្លូវគាត់ជិះអូប័រពីជីផាតទៅស្រែអំបិលអស់តែ10000ទេហើយជិះនឹងជារយៈពេលជាង1ម៉ោងទៅទៀតចាអរគុណនេះអ្នកធ្វើផ្លូវនៅខាងនោះគាត់ផ្ញើសារមកខ្ញុំដែរគាត់ថាទីឯងដឹងឯងបើឡានយើងអាប្រភេទឡានដឹកថ្មដឹកដីឆ្លងនោះគេយកមានកាក់200,000រៀលជាង100,000រៀលឆ្លងសាឡាងនឹងឆ្លងនឹងបាទឆ្លងជាង100,000រៀលជាង200,000រៀលបាទតាមឡានតូចឡានធំដែលអាប្រភេទដឹកមួយជើងមួយជើង100,000ជាង200,000ជាងប្រហែលផ្លូវលបឿនបាទមួយឆ្លងបាទហើយមួយទៀតមិញនេះគឺអ្នកគាត់ធ្វើផ្លូវគាត់ថាគាត់ទៅធ្វើផ្លូវប្រភេទគ្រោះក្រហមនៅខាងត្រៃខាងនោះចាគាត់មកដឹកមកគ្រឿងចាក់គាត់ឆ្លងកាត់ទៅធ្វើផ្លូវនៅក្នុងមួយសេតឬក៏មួយកំភ្លេគាត់ទៅពាក្យមួយកំភ្លេមួយឈុតបាទគេយក$1,500មួយឆ្លងប៉ុណ្ណឹងមួយឆ្លងបាទមួយឆ្លងបាទគេយក$1,500បាទអញ្ចឹងវាមានរ៉ូឡូវាមានគ្រឿងចាក់ឈូសគ្រឿងឆាក់កាយវាម៉ៃខូម៉ៃអីអស់ហ្នឹងមកកំភ្លេហ្នឹងគឺ$1,500តែអត់មានផ្លូវវាងផ្សេងទេអត់មានអញ្ចឹងបាច់ខាតត្រូវទៅចិត្តចង់ត្រូវទៅឆ្លងចាត្រូវទៅឆ្លងទៅតែមួយជើងទេតែត្រឡប់មកវិញយកទៀតដែរត្រឡប់មកវិញយកទៀតយកទៀត បាទគាត់លើកឡើងអញ្ចឹងប៉ុន្តែអាហ្នឹងគាត់រកស៊ីអាហ្នឹងយើងមិននេះទេណាអាហ្នឹងគាត់និយាយថាតម្លៃវាហួរគាត់ក៏អត់តវ៉ាដែរគាត់ទៅធ្វើផ្លូវខាងនោះហ្នឹងហើយហើយនៅតំបន់នោះផ្លូវនោះគឺជាទូទៅគឺណែទី1ផ្លូវដែលអភិវឌ្ឍលុយរបស់ឃុំសង្កាត់ក្រហមចាហើយគ្រូក្រហមហើយនឹងផ្លូវចាក់កស៊ូនឹងជាគម្រោងដែលត្រូវធ្វើដោយក្រសួងអវត្តជនបទបាទអវត្តជនបទបាទអញ្ចឹងឥឡូវនេះដោយសារតែជាការតាក់ទាញអ្នកទៅទស្សនានៅជីផាតនឹងច្រើនព្រោះវាមានតំបន់ធម្មជាតិនឹងប្លែកប្លែកច្រើនហើយត្រជាក់អញ្ចឹងមនុស្សកាន់តែមើលច្រើនចាបាទអញ្ចឹងឥឡូវនេះសាឡាងនឹងកាន់តែមកមាញឹកបាទកាន់មាញឹកបាទអញ្ចឹងបងប្អូនទៅលេងបាទដឹងហើយព្រោះខ្ញុំនិយាយនេះនិយាយតាមអ្នកទៅលេងខ្ញុំអត់ដែរទៅខ្ញុំគេលឺថាខ្ញុំនិយាយទៅវាខុសអីអត់ដឹងទេបងប្អូនណាព្រោះខ្ញុំអត់ដែរទៅបាទអត់ដែរទៅប៉ុន្តែលឺថានៅជីផាតនឹងក៏មានតរៀនដែរឥឡូវហ្នឹងមានតរៀនជីផាតតរៀនច្រើនណាអូបាទនៅនោះគេដាំតរៀនច្រើនចាចាបាទមិនសួរដែរខ្ញុំដាំមិនទៅតំណាំអីខ្លះទៅអូធីនោះតរៀនគឺច្រើនណាចាអឺតរៀនគឺដាំផ្លែបានផលព្រងប្រពៃណាគេថាតរៀនជីផាតឆ្ងាញ់ប៉ុន្តែអត់ដែលដឹងអឺអានឹងឆ្ងាញ់ទៅឲ្យយើងសាកបានយល់កើតតើសួរអ្នកជីផាតសាក10គីឡូមកចាអានឹងអត់ទេនៅជីផាតហ្នឹងបើសិនជាតរៀនច្រើនអញ្ចឹងដូចចែមុំគាត់នៅបែកលូងអញ្ចឹងពីមុនមានណាស្គាល់បែកលូងអត់ស្គាល់ទេបាទអញ្ចឹងបើអ្នកជីផាតមានតរៀនល្អយើងទៅភ្លុកឲ្យបានច្រើននេះទៅបំចាប់ដើមល្បីថាតរៀនជីផាតទៀតលើចាចាអរគុណអរគុណប្រិមិត្តដែលចូលរួមខមមិនចាអរគុណចាហើយលោកប្រិមិត្តគាត់ខមមិនចាលោកពូមួងគីរ៉ាទាញត្រឡប់ថយក្រោយមកយន្តហោះរបស់អាមេរិកបន្តិចគាត់ថាយន្តហោះ B52 នឹងហើយដែលបានមកទម្លាក់គ្រាប់បែករាប់លានតោននៅលើទឹកដីខ្មែរមួយគ្រាប់មួយគ្រាប់បង្កើតជារណ្ដៅធំធំប៉ុនប៉ុនស្រះទឹកជាពិសេសនៅស្រុករបស់លោករទ្ធីគ្រាន់តែចង់រំលឹកអតីតអតីតកាលបន្តិចបន្តិចទេនៅស្រុកនៅខាងកំពង់ស្ពឺបងប្អូនណែដៅ B52 ហ្នឹងនៅដដែលខ្លាចជាម្ដងម្ដងជាស្រះហ្មងចាជាស្រះតែនៅនោះគេថាតោះទៅងូតទឹកនៅណែស្រះ B52 ជាប់ឈ្មោះអញ្ចឹងហ្មងអញ្ចឹង B52 ដល់ឈ្មោះអញ្ចឹងប៉ុន្តែទឹកហ្នឹងទឹកល្អប្រើប្រាស់បានទឹកខ្លះថ្លាប៉ុន្តែជាទូទៅដោយសារដៅវាច្រើន B52 ភាគរយច្រើនគឺអត់ថ្លាអត់ថ្លាបាននេះសចាថ្លាដែរថ្លៃបរិគេហៅថាថ្លាខ្យងសហើយបើសិនជាត្រីវិញត្រីផ្ទុកត្រីក្រាញ់អីនៅក្នុងហ្នឹងសបាទហ្នឹងនៅនោះចាបាទអត់អត់ឲ្យថ្លាឆ្វង់ខៀវបៃតងតែម្ដងអត់មានទេចាបាទអរគុណប្រិមិត្តអរគុណប្រិមិត្តប្រុសសម្បូរគាត់ថាអញ្ជើញលោកពូទៅលេងជីផាតម្ដងមើលចាចាំទៅចាំទៅរៀបចំហើយរៀបចំមិនមានមិត្តភ័ក្តិគេបបួលទៅហើយចាទៅអរគុណប្រិមិត្តចឹងសូមពេលសម្រាប់បន្តិចទៀតបាទ